យើងឃើញ material brick wall នៅក្នុង VSB គឺ copy material នៅក្នុង SketchUp នៅក្នុង VFB គឺយើងឃើញ highlight ពណ៌សនៅលើនេះនៅក្នុងនេះយើងប្រើ technique ថ្មីមួយដែលមាននៅក្នុង V-Ray 7 គឺ layer texture គោលដៅធំរបស់យើងគឺ create material ដែលមាន highlight នៅពីលើហ្នឹងឬក៏យើងហៅថា surface imperfection យើងចូលទៅក្នុង Cosmos ឬក៏យើងមាន material ណាយកមកប្រើការបានយើងអាចយក material ផ្សេងឬក៏យើងយក material តែនេះទៅ click import ចូលមកហើយនៅក្នុង SketchUp យើង apply ចឹងនៅពេលដែលយើង rendering មកគឺយើងអត់ឃើញ highlight នៅពីលើហ្នឹងទេយើងបើក V-Ray Asset Editor នៅក្នុង diffuse យើង right click ពីលើ texture slot ហើយយើងចូលទៅក្នុង wrapping select layer texture original គឺវានឹង create ចូលទៅក្នុង layer ទី1យើង click សញ្ញាបូកដើម្បី add layer ទី2ហើយយើងឃើញលក្ខណៈរបស់វាមួយគឺ blending ហើយនិង opacity option ពីរនេះគឺជា operation ដែលយើងអាចឃើញច្រើននៅក្នុង Photoshop យើងឃើញលក្ខខណ្ឌរបស់វា multiply color ពណ៌ខ្មៅ multiply ជាមួយនឹង map យើងឃើញ texture របស់យើងជាលក្ខណៈ brick ដែលវាពណ៌ខ្មៅយើងយក map ដែលនៅក្នុង layer ទី1នេះដាក់ចូលក្នុង layer ទី2ហើយយើងយកវាថា copy ពេលដែលចូលមក map brick នៅលើ layer ទី2 multiply ជាមួយនឹង layer ទី1គឺវាដិតបែបនេះហើយជាមួយនឹងលក្ខខណ្ឌនេះ multiply យើងអាចដូរបានយើងអាចទៅជាមួយនឹង multiply សិនហើយយើង reduce intensity របស់វាកែនេះគឺជា mask intensity បើន័យថាគឺយើងឲ្យវាមាន effect នៅពីលើនឹងប្រមាណភាគរយ0.5 គឺ 50% ដើម្បីឲ្យកាន់តែងាយស្រួលមើលទៀតយើងអាច disable texture សិនហើយយើង select perfect color យើងមកប្រើជំនួសintensity 1 effect របស់វាគឺ strong ខ្លាំង 0.5 ដើម្បីឲ្យ material របស់យើងមានលក្ខណៈ highlight ដូចដែលយើងឃើញមុនហ្នឹងគឺយើងត្រូវការ map មួយជាលក្ខណៈ map សខ្មៅយើងយក map ហ្នឹងដាក់ចូលមកក្នុង option មួយនេះ option នេះគឺវានឹង mix ជាមួយនឹង intensity map គឺវានឹង mask នៅលើ material ហើយ effect របស់វាគឺ control ជាមួយនឹង intensity មួយយើងនឹងឃើញ highlight នៅលើនឹងដិតខ្លាំងយើងអាចចូលទៅក្នុង mask ហើយយើង increase size ឲ្យវា repeat UV ឬក៏ tiling យើងឲ្យតម្លៃវាកាន់តែទាប texture កាន់តែធំ 0.25 effect របស់វាគឺចាប់តាមធំជាងមុនបើន័យថា texture របស់វាធំជាងមុនអញ្ចឹង effect របស់វាគឺមានលក្ខណៈបែបនេះយើង enable texture វិញ mask របស់យើងគឺនឹងយក effect មកពី
break យើងឃើញថា effect របស់វា strong យើងអាចចូលទៅក្នុង texture ខាងលើដូរកន្លែង transfer function ឬក៏យើងប្រើ color gradation ដើម្បីធ្វើឲ្យ map មួយហ្នឹង dark ជាងឬក៏ bright ជាង map នៅក្នុង layer ទី2វា bright ជាងមុន increase gamma វាកាន់តែ bright ជាងមុនទៀតវា bright ក៏ប៉ុន្តែ effect របស់វាឃើញ dark នៅលើនេះអញ្ចឹងដើម្បីឲ្យវាមើលទៅកន្លែងហ្នឹងមាន bright យើងដូរកន្លែង operation របស់វាពី multiply ទៅជា normal យើង reduce intensity របស់វាដើម្បីកាត់បន្ថយ effect បើសិនជាវាមានលក្ខណៈរៀង bright ខ្លាំងយើងអាច bake ចូលទៅក្នុង texture break ហើយ reduce gamma របស់វាវិញ